bà chẳng bắt đầuពីលោកគ្រូបានអានតកតទៅនឹងរឿងសត្វភេទពីចែកផ្លូវគ្នារកអាហាររួចហើយអញ្ចឹងលោកគ្រូសូមនាំបងប្អូនទាំងអស់គ្នាបាទទៅរកតម្លៃនៃរឿងសិនណាមុននឹងយើងចាប់ដើមរកបញ្ញត្តិរបស់វាអញ្ចឹងតកតទៅនឹងតម្លៃអប់រំបាទអញ្ចឹងលោកគ្រូសូមអានឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាណាបាទតម្លៃអប់រំនៃរឿងបាទក្នុងរឿងនីមួយៗអ្នកនិពន្ធតែងបង្កប់នៅអត្ថន័យនៃការអប់រំក្នុងការអប់រំនេះអ្នកនិពន្ធមានវិធីបង្ហាញពីរយ៉ាងបាទអញ្ចឹងបញ្ហាទី1បង្ហាញទី1គឺទាក់ទងទៅនឹងបាទបង្ហាញអំពើល្អបាទត្រឹមត្រូវស្របច្បាប់ដើម្បីឲ្យអ្នកអានត្រង់ត្រាប់តាមឬយកជាបទពិសោធន៍សម្រាប់ជីវិតបាទបង្ហាញទី2អំពើអាក្រក់មិនស្របច្បាប់ដើម្បីឲ្យអ្នកអានជៀសវាងអញ្ចឹងបន្ទាប់ពីយើងបានអានតកតងនឹងតម្លៃរឿងរួចមកយើងអាចទីបានបញ្ញត្តិតកតងទៅនឹងតម្លៃអប់រំនៃរឿងហើយអញ្ចឹងតម្លៃអប់រំនៃរឿងមានន័យថាម៉េចកូនបាទមានន័យថាតម្លៃអប់រំនៃរឿងគឺជាដំបូន្មានឬក៏បទពិសោធន៍ដែលអ្នកអានអាចទាញយកពីខ្លឹមសារនៃរឿងណាមួយបាទអញ្ចឹងវាគឺជាបញ្ញត្តិដែលទាក់ទងទៅនឹងតម្លៃអប់រំនៃរឿងអញ្ចឹងបន្ទាប់ពីកូនបានស្ដាប់លោកគ្រូអានទាក់ទងទៅនឹងតម្លៃនៃការអប់រំហើយពេលនេះលោកគ្រូសូមនាំបងប្អូនទាំងអស់គ្នាបាទទៅមើលសំណួរទាក់ទងទៅនឹងរឿងជាមួយនឹងលោកគ្រូទាំងអស់គ្នាបាទតោះអញ្ចឹងបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងបានអានរឿងសត្វភេរហើយឥឡូវនេះលោកគ្រូមានសំណួរ3សម្រាប់សួរទៅកាន់បងប្អូនទាំងអស់គ្នាបាទតោះអញ្ចឹងយើងអានសំណួរជាមួយនឹងលោកគ្រូទាំងអស់គ្នាណាបាទសំណួរទី1ដូចលេចដែលហៅថាតម្លៃអប់រំនៃរឿងទី2តើសត្វភេរទាំងពីររកស៊ីអ្វីទី3តើរឿងនេះមានតម្លៃអប់រំដូចដេចអញ្ចឹងបន្ទាប់ពីលោកគ្រូបានអានសំណួរឲ្យកូនរួចហើយឥឡូវនេះគ្រូសូមទុកបាទពេលឲ្យកូន3នាទីសម្រាប់ឆ្លើយនឹងសំណួរបន្ទាប់មកបងប្អូនអរគ្នានឹងបាទចាំមើលតើសំណួរបងប្អូនអរគ្នាធ្វើនឹងត្រឹមត្រូវដោយលោកគ្រូដែរទេបាទអញ្ចឹងតោះចាប់ដើមធ្វើកូនបាទឥឡូវយើងចាប់ដើមមើលចម្លើយសំណួរទាំងអស់គ្នាជាមួយនឹងលោកគ្រូបាទចម្លើយទី1ដែលហៅថាតម្លៃអប់រំនៃរឿងគឺជាដំបូន្មានឬបទពិសោធន៍អាចទាញមកពីខ្លឹមសារនៃរឿងណាមួយបាទអញ្ចឹងអានេះតកតងនឹងគេហៅថាបាទនិយមន័យទី1បាទសំណួរទី1ចូលដល់សំណួរទី2សត្វភេរទាំងពីររកស៊ីចាប់ត្រីមួយដើរចាប់ខាងទឹកជ្រៅនិងមួយទៀតរកចាប់ត្រីខាងទឹករាក់បាទហើយចម្លើយទី3បាទតម្លៃអប់រំនៃរឿងខាងលើគឺការលោភលន់ហួសប្រមាណនាំឲ្យខាតលៀបបាទអញ្ចឹងចំណុចដែរបងប្អូនអរគ្នាបាទបន្ទាប់ពីបាទឆ្លើយនឹងសំណួរមកតើបងប្អូនអរគ្នាបានធ្វើដូចលោកគ្រូដែរទេបាទលោកគ្រូជឿជាក់ថាបងប្អូនអរគ្នាប្រកបជាធ្វើបានត្រឹមត្រូវគ្រប់គ្នាណាបាទអញ្ចឹងបន្ទាប់ពីបងប្អូនបានឆ្លើយនឹងសំណួរជាមួយនឹងលោកគ្រូរួចហើយឥឡូវនេះលោកគ្រូនឹងដាក់លំហាត់មួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងបើកបាទជាភៅពុំរបស់យើងណាបាទអញ្ចឹងយើងអានលំហាត់ទំព័រ63ជាមួយនឹងគ្រូទាំងអស់គ្នាបាទហើយបន្ទាប់មកបងប្អូនសង្កេតមើលថាតើតម្លៃអប់រំនៃរឿងបាទនៅក្នុងលំហាត់របស់យើងមានអ្វីខ្លះបាទអញ្ចឹងតើលំហាត់ចំណុចកចូលអានរឿងខាងក្រោមរួចប្រាប់តម្លៃអប់រំនៃរឿងដោយជ្រើសរើសចម្លើយមួយសមស្របបាទរឿងកុកនិងក្តាមនៅក្នុងបឹងមួយមានត្រីតូចធំជាច្រើននៅពេលទឹករីងហួតត្រីទាំងឡាយមានការផិតភ័យជាខ្លាំងកុកក្តាមបានសភាពការនេះពោលទៅនិយាយ
ប្រាប់ត្រីថាវាធានានាំត្រីទាំងនោះទៅរកកន្លែងដែលមានទឹកច្រើនត្រីទាំងឡាយក៏ជឿហើយយល់ព្រមធ្វើតាមកុកបានឱកាសកុកក៏ពំត្រីទៅស៊ីម្ដងមួយរហូតដល់អស់ចុងក្រោយបំផុតកុកក៏នាំយកក្តាមគ្រងទៅទៀតទៅដល់គល់ឈើមួយក្តាមគ្រងសង្កេតមានឆ្អឹងត្រីជាច្រើនកនៅលើគល់ឈើនោះវាយល់ពីហេតុការណ៍ដែលកើតមានកន្លងមកក្តាមគ្រងដឹងថាកុកយកខ្លួនមកស៊ីក៏ប្រឹងគៀបកកុកយ៉ាងខ្លាំងរហូតដល់កុកបាត់បង់ជីវិតបាទអញ្ចឹងនេះគឺជាលំហាត់ដែលបាទយើងត្រូវធ្វើទាំងអស់គ្នាណាអញ្ចឹងបន្ទាប់ពីយើងបានអានកូនកូននឹងបាទស្វែងរកតម្លៃអប់រំនៅក្នុងរឿងហ្នឹងហើយយើងមានបាទជាតម្លៃអប់រំឬក៏ខ្លឹមសារនៅក្នុងរឿងនេះគេឲ្យយើងជ្រើសរើសអញ្ចឹងកូនគាត់ជ្រើសរើសទៅក្នុងចំណោមទាំង3នេះថាតើមួយណាត្រឹមត្រូវអញ្ចឹងលោកគ្រូនឹងអានបាទតេតងទៅនឹងបាទតម្លៃអប់រំឲ្យកូនស្ដាប់បន្ទាប់មកកូនធ្វើការជ្រើសរើសដោយខ្លួនឯងបាទតោះអញ្ចឹងកូនទាំងអស់គ្នាទៅអានលំហាត់ជាមួយលោកគ្រូទាំងអស់គ្នាបាទលំហាត់ចូលអានរឿងខាងក្រោមរួចប្រាប់តម្លៃអប់រំនៃរឿងដោយជ្រើសរើសចម្លើយមួយសមស្របបាទទី1មិនត្រូវសាច់ពុកអ្នកដែលយើងមិនស្គាល់ប្រវត្តិច្បាស់លាស់ទី2មិនត្រូវជឿគេដោយខ្វះការពិចារណាបាទទី3មិនត្រូវជួយអ្នកដទៃដោយសម្លឹងផលប្រយោជន៍បាទអញ្ចឹងនេះគឺជាលំហាត់ដែលយើងបានអានតកតលំហាត់សត្វកុកនិងសត្វក្តាមអញ្ចឹងលោកគ្រូនឹងទុកពេលឲ្យកូន3នាទីដើម្បីជ្រើសរើសបាទយកចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវបាទអញ្ចឹងបន្ទាប់ពីយើងបានអានរឿងអានលំហាត់រួចមកឥឡូវនេះយើងធ្វើការជ្រើសរើសអញ្ចឹងលោកគ្រូចង់សួរបងប្អូនទាំងអស់គ្នាតើចម្លើយទីប្រមាណត្រឹមត្រូវកូនបាទគឺជាចម្លើយទី2អញ្ចឹងគឺជាបាទចម្លើយសមស្របអញ្ចឹងនៅក្នុងរឿងសត្វកុកនិងសត្វក្តាមនេះគឺគេបង្កប់បាទតម្លៃអប់រំគឺមិនត្រូវជាគេដោយខ្វះការពិចារណាបាទអញ្ចឹងចាំមិនដែរបន្ទាប់ពីយើងបានបាទធ្វើលំហាត់រួចមកបាទលោកគ្រូក៏មានបាទជាកិច្ចការផ្ទះសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាធ្វើអញ្ចឹងបាទកូនទាំងអស់គ្នាបាទយើងទៅមើលកិច្ចការផ្ទះជាមួយនឹងគ្រូទាំងអស់គ្នាបាទតោះអញ្ចឹងបងប្អូនទាំងអស់គ្នាទៅមើលកិច្ចការផ្ទះជាមួយនឹងគ្រូទាំងអស់គ្នាបាទអញ្ចឹងកិច្ចការផ្ទះចូលបងប្អូនធ្វើលំហាត់ទំព័រទី63ចំណុចខចូលអានរឿងកូនបង្កងចចេះរួចរកតម្លៃអប់រំនៃរឿងបាទនេះគឺជាកិច្ចការផ្ទះសម្រាប់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាធ្វើកិច្ចការផ្ទះឲ្យបានបាទគ្រប់គ្នាបាទបន្ទាប់ពីបាទយើងសិក្សាបន្ទាប់ពីយើងបានមើលកិច្ចការផ្ទះរួចមកឥឡូវនេះបាទយើងដល់ទីបញ្ចប់ហើយប៉ុន្តែមុននឹងបញ្ចប់បាទលោកគ្រូមានបណ្ដាំផ្ញើមួយចំនួនដល់បងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាកុំភ្លេចបាទធ្វើកិច្ចការផ្ទះបានគ្រប់គ្នាហើយខិតខំរៀនសូត្របានគ្រប់គ្នាហើយមួយទៀតបងប្អូនទាំងអស់គ្នាបាទត្រូវសម្អាតអនាម័យជាប្រចាំបាទអញ្ចឹងលោកគ្រូសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទជម្រាបលា